ថ្ងៃនេះចេញដងមួយទៀតហើយជាប្រភេទដងម៉ាក DR បាទគឺជាប្រភេទជ័រ TR90 បាទប្រភេទជ័រតុនស្រាលស្វិតហើយងាយស្រួលការប្រើប្រាស់មែនតើទឹកថ្នាំបងប្អូនប្រើយូរគឺមិនងាយរបកឬក៏ហាលពណ៌នោះទេអតិថិជនគាត់បានកាត់ជាមួយនឹងកញ្ចក់ UV 420បាទកញ្ចក់នេះគឺមានមុខងារច្រើនមែនទែនសម្រាប់ការពារទូរស័ព្ទកុំព្យូទ័រឬក៏ iPad ឬក៏យើងហៅថាពន្លឺពណ៌ខៀវបាទអញ្ចឹងខ្ញុំមាន7នេះគឺតេស្តជាមួយនឹងពន្លឺពណ៌ខៀវនៅពេលដែលខ្ញុំប្រចាំងជាមួយនឹងកញ្ចក់នេះគឺកាត់ចិត្តសឹងតែ100%តែម្ដងអញ្ចឹងរាល់ការប្រើប្រាស់ក៏ដូចជាការមើលទូរស័ព្ទកុំព្យូទ័ររបស់ពុកម៉ែបងប្អូនមិនងាយធ្វើឲ្យភ្នែករបស់ពុកម៉ែបងប្អូនមានអារម្មណ៍ថារៀងចុករោយភ្នែកឆាប់ក្តៅឆាប់ស្វាងភ្នែកដោយសារតែពន្លឺចាំងចូលភ្នែកយើងនោះទេដោយសារតែកញ្ចក់នេះគឺមានមុខងារការពារល្អមែនតើបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានបន្តាមិនថាបន្តាមញោបន្តាការពារពន្លឺឬក៏កញ្ចក់ប្រែពណ៌អីផ្សេងផ្សេងបាទបងប្អូនអាចអញ្ជើញមកដល់ទីតាំងផ្ទាល់របស់ហាងបន្តា World Optic យើងខ្ញុំបានដែលមានទីតាំង8សាខានៅក្នុងរាជធានីភ្នំពេញហើយសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាច chat ចូលទៅក្នុង Facebook Page របស់ហាងបន្តា World Optic យើងខ្ញុំឬក៏ chat ចូលទៅក្នុង Telegram របស់ហាងបន្តា World Optic យើងខ្ញុំក៏បានដែរសម្រាប់ទីតាំងហាងបន្តា World Optic សាខាទី5គឺនៅទល់មុខជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនវរៈបន្ថែមសាខាទួលពង្រោ